ដើរលេងជុំវិញទីក្រុងតូរ៉ន្តូមួយខ្ញុំទាំងអស់គ្នានៅកាណាដាឥឡូវគឺចូល summer ហើយអញ្ចឹងគឺជាពេលដែលយើងសប្បាយដើរជាងគេអាកាសធាតុគឺអត់ក្តៅក៏អត់ត្រជាក់ដែរតែពួកខ្ញុំទៅថ្ងៃហ្នឹងគឺតូរ៉ន្តូ Island អញ្ចឹងដើម្បីទៅដល់កោះគឺយើងត្រូវទិញ ticket ទូកដើម្បីជិះទៅសម្រាប់ ticket ទូកគឺតម្លៃ10កាណាដាបើគិតជាដុល្លារវិញគឺខ្ទង់7-8តែទូកនេះគឺទូកបោះរត់ហ្នឹងមិនមែនទូកឯកជននៅកែលើកមុនខ្ញុំមកគឺខ្ញុំជិះតាក់ស៊ីអញ្ចឹងវារៀងថ្លៃជាងហ្នឹងតែខ្ញុំមកនេះគឺចុងសប្តាហ៍អញ្ចឹងមនុស្សច្រើនមែនតើហើយអីដែលខ្ញុំមើលឃើញពីប្រជាជននៅនេះឲ្យតែចុងសប្តាហ៍គឺគេតែងតែនាំគ្រួសារគេដើរលេងជុំគ្នាពេលដែលយើងមើលពីលើទូកមកគឺឃើញទេសភាពទីក្រុងតូរ៉ន្តូទាំងមូលមកពេលដែលពួកខ្ញុំធ្វើដំណើរនេះគឺមិនមែននៅលើសមុទ្រទេណាប៉ុន្តែវាគឺជាបឹងធំមួយនៅកណ្ដាលទីក្រុងតូរ៉ន្តូនឹងតែម្ដងហើយបើសិនជាអ្នកគ្នាដឹងទេនៅកាណាដាគឺជាប្រទេសមួយដែលសម្បូរទៅដោយបឹងធម្មជាតិច្រើនជាងគេនៅលើពិភពលោកមានបឹងធម្មជាតិរហូតដល់88,000បើយើងនិយាយពីទិន្នន័យបឹងទន្លេសាបនៅជុំវិញពិភពលោកកាណាដាមានរហូតដល់62%ក៏មានន័យថាប្រទេសកាណាដាគឺសម្បូរទៅដោយទឹកសាបដែលអាចប្រើប្រាស់បានច្រើនជាងគេនៅក្នុងពិភពលោកដូចគ្នាយើងចំណាយពេលជិះទូករយៈពេល10ទៅ15នាទីឥឡូវបានមកដល់កោះហើយចុះទៅលើទូកនេះគឺមនុស្សច្រើនមែនតើហើយនៅលើកោះនេះគឺសម្បូរទៅដោយធម្មជាតិទាំងអស់គ្នាភាគច្រើនគេមកពេញណាស់គេត្រូវធ្វើពេលនៅលើកោះគឺត្រូវជិះកង់នឹងឯង So how we gonna do it ក្នុង app យើង scan unlock ជួយអូនតិចមើលតិចមើលអត់ចេញញ៉ឹងអត់តិច you The sun is hanging low.